បាទជំរាបសួរខ្ញុំឈ្មោះបៀនគឹមសរជាម្ចាស់ដេប៉ូដែលមានឈ្មោះថាគឹមសរម៉ានិចដែលមានទីតាំងនៅភូមិថ្មសលៀងឃុំក្រយាស្រុកសតុបខេត្តកំពង់ធំខ្ញុំនៅនេះបើកជាដេប៉ូលក់ផងមានចំការខ្លួនឯងផងចំការដាំមានស្វាយចន្ទីកស៊ូហើយដាំដលងតិចតួចដែរប៉ុន្តែដលងឥឡូវនេះយើងដាំដំណាំធំហើយក៏ដាំលេងកើតអញ្ចឹងនៅស្វាយចន្ទីចំការខ្ញុំនៅភូមិស្មោសលៀងនេះទាំងអស់ប្រហែលជាជាង10ហាត់ដេប៉ូរបស់ខ្ញុំបើកបាន4ឆ្នាំកន្លះហើយតាំងពីបើកមកពីដំបូងឡើយប៉ាម៉ាក់ខ្ញុំគាត់មានដីចការនៅតំបន់ហ្នឹងអញ្ចឹងក៏មកជួយធ្វើចការគាត់បន្ថែមទៅហើយយើងមើលទៅឃើញតំបន់នេះគឺមានចការស្វាយចន្ទីច្រើនដល់អញ្ចឹងយើងក៏សម្រាប់ចិត្តថាបើសិនជាមានដេប៉ូបើកនៅតំបន់នេះកសិករមានភាពងាយស្រួលក្នុងការមកទិញសម្ភារៈកសិកម្មដូចជាជីថ្នាំកសិកម្មក្នុងការប្រើប្រាស់អញ្ចឹងយើងមើលទៅតំបន់នេះវាមានសក្តានុពលរៀងគួរសមដែរអញ្ចឹងក៏សម្រាប់ចិត្តបើកនៅទីតាំងនេះដើម្បីជួយសម្រួលដល់កសិករក្នុងការស្វែងរកជីថ្នាំកសិកម្មនៅពេលដែលខ្ញុំបើកលក់សម្ភារៈកសិកម្មជាទូទៅនៅលើទីផ្សារវាមានសម្ភារៈកសិកម្មដែលមិនសូវមានគុណភាពហើយនឹងមានគុណភាពវាគួរប្រជែងគ្នាប៉ុន្តែជាទូទៅសម្ភារៈកសិកម្មដែលតម្រូវការទៅកសិករគុណភាពហ្នឹងគឺមានចំនួនតិចតួចនៅពេលដែលយើងលក់សម្ភារៈដែលមិនសូវមានគុណភាពយើងធ្វើឲ្យកសិករគាត់មានផលពិបាកក្នុងការប្រើប្រាស់អញ្ចឹងការប្រើប្រាស់របស់គាត់គឺវាងាយឆាប់ខូចក្នុងចការអញ្ចឹងវាគាត់ពិបាកផ្លូវឆ្ងាយក្នុងការយកសម្ភារៈហ្នឹងយកមកជួសជុលណាមួយនៅពេលដែលសម្ភារៈកសិកម្មដែលអត់សូវមានគុណភាពវាធ្វើឲ្យម៉ួយដែលគាត់ធ្លាប់ទិញដែលគាត់ជឿជាក់លើដេប៉ូរបស់យើងហ្នឹងគាត់បាត់បង់នៅទំនុកចិត្តក្នុងការប្រើប្រាស់សម្ភារៈកសិកម្មដូចជាម៉ាស៊ីនដូចជាអីដែលវាអត់មានគុណភាពហ្នឹងគឺប៉ះពាល់ដល់អតិថិជនរបស់យើងដែរមូលហេតុចម្បងដែលខ្ញុំជ្រើសរើសយកក្រុមហ៊ុន AGT យកមកលក់សម្រាប់សម្ភារៈកសិកម្មនេះដោយសារតែ AGT គុណភាពនៃផលិតផលដូចជាម៉ាស៊ីនដូចជាសម្ភារៈផ្សេងគឺគុណភាពគឺល្អទទួលយកបានអញ្ចឹងណាហើយទី2បុគ្គលិកក្រុមហ៊ុនគឺទទួលខុសត្រូវទៅលើបញ្ហាដែលវាមានបញ្ហាតិចតួចឬក៏អីក៏គាត់ទទួលខុសត្រូវនឹងជួយរកដំណោះស្រាយទៅលើសម្ភារៈកសិកម្មនឹងដើម្បីជួយសម្រួលដល់កសិករនិងដេប៉ូឲ្យមានភាពងាយស្រួលក្នុងការលក់ផលិតផលទៅមុខខ្ញុំស្គាល់អង្គរ Garden 2 និងឬក៏ AGT នឹងតាមរយៈបងកុយដែលខ្ញុំឆាតទៅទិញម៉ាស៊ីនកាត់ស្មៅពីគាត់កំងម៉ាស៊ីនកាត់ស្មៅដែល AGT ចូលយកម៉ាស៊ីនកាត់ស្មៅមកខ្ញុំចាប់ផ្ដើមឆាតសួរកំងរបស់គាត់មកចាប់ពីនោះមកយើងបានតំណែងមួយគ្នាហើយក៏បានប្រធានទីផ្សារបងចន្ទធូគាត់ចុះមកបន្ថែមទៀតដើម្បីងាយស្រួលទៅយើងក៏ស្គាល់គ្នាតំណងវាពីនោះមកចំពោះផលិតផល AGT ខ្ញុំលក់បានដូចជាក្បាលបូមបាញ់ថ្នាំព្រោះតំបន់ខ្ញុំតំបន់ចការអញ្ចឹងត្រូវការក្បាលបូមបាញ់ថ្នាំដែលមានកម្លាំងខ្លាំងសម្រាប់បាញ់ឲ្យបានទឹកស្អាតទី2សម្រាប់បាញ់ថ្នាំស្មៅឬក៏បាញ់ពៅដលងអីខ្ញុំមានពពួកម៉ាស៊ីនស្ពាយមានធុងប៉ោងធុងវែងព្រោះម៉ាស៊ីនស្ពាយធុងប៉ោងធុងវែង AGT នេះគឺម៉ាស៊ីនវារៀងក្រាស់ល្អហើយសលេងវាស្ងាត់ក្បាលបូមវារៀងខ្លាំងគួរសមបាញ់ចេញទៅយើងផ្សែងល្អនៅតំបន់ខ្ញុំលក់បានច្រើនជាងគេសម្រាប់ម៉ាស៊ីនស្ពាយគឺនិមិត្តសញ្ញារូបតោ AGT នេះហើយម៉ាស៊ីនវាគឺប្រើធន់បានយូរសម្រាប់AGT គឺបេនវាអត់សូវស៊ីសាំងទេមកពេញ reservoir នេះបាញ់បានយូរដែរមកអស់មួយធុងមក reservoir នេះបាញ់អស់ទឹកបានច្រើនព្រោះវាអត់សូវស៊ីសាំងប៉ុន្មានទេហើយកតែម៉ាស៊ីនវាក្រាស់បេនវារៀងល្អអញ្ចឹងអត់សូវស៊ីដូចម៉ាស៊ីនទូទៅទេចំពោះក្បាលបូមបាញ់លាង AGT សញ្ញារូបតោនេះវាមានលក្ខណៈពិសេសរបស់វាទី1តួវាក្រាស់អញ្ចឹងនៅពេលដែលបងប្អូនប្រើរឹតខ្សែពៀនខ្លាំងពេកក៏វាអត់ងាយបែកស៊ីឡាំងដែរព្រោះស៊ីឡាំងវាក្រាស់ជាងក្បាលបូមទូទៅទី2វ៉ានបិទបើកនេះគឺវាមានលក្ខណៈសំខាន់ដែរដោយសារតែជាទូទៅនៅពេលដែលយើងបាញ់ថ្នាំគឺយើងងាយនឹងបិទបើកចុះឡើងបាញ់លាងរូបតោនេះគឺវាប្រើពពួកវ៉ានបិទបើកល្អអញ្ចឹងគឺវាមានភាពងាយស្រួលក្នុងការបិទបើកហើយសារ៉េសម្ពាធទឹកអញ្ចឹងលក្ខខណ្ឌនៃក្បាលបូមនេះគឺតំបន់ខ្ញុំគឺលក់បានច្រើនដោយសារតែគុណភាពហើយកម្លាំងសម្ពាធទឹកវាបាញ់បានឆ្ងាយចំពោះបាញ់ក្បាល2បាញ់ទៅលើស្វាយចន្ទីវិញគឺសំពងទឹកល្អអញ្ចឹងលក់បានច្រើនទៅលើក្បាលបូមបាញ់លាងនេះប៊ីស្តុងលេខ30នេះយកទៅបាញ់អីគេដែរដលងបាញ់ដលងអាគុយហ្នឹងវាអាគុយ210វ៉ុលអាធំអានេះក្បាលវាមានក្បាលឆែកក្បាលអីបលីមនៅក្នុងហ្នឹងអញ្ចឹងបើសិនជាបាញ់ត្រូវការបាញ់រុកដលងអីយកប្រើក្បាលឆែកក្បាលអីទៅតាមហ្នឹងទៅហើយបញ្ចូលវាពេញទៅបាញ់ដលងស្អែកបានហើយចំ
ពួកកសិករមកខ្ញុំដែលខ្ញុំធ្លាប់លក់ពីដើមមកដែលគាត់ស្គាល់និមិត្តសញ្ញា AGT រូបតោហ្នឹងពេលដែលគាត់ទិញទៅគាត់ប្រាប់បងប្អូនគាត់ឲ្យមករករូបតោដែរព្រោះគាត់ស្គាល់និមិត្តសញ្ញារូបតោបាទហើយដូចជាម៉ាស៊ីនស្ពាយអីហ្នឹងគាត់មករកមានរូបតោអត់មានរូបតោអត់អញ្ចឹងបើខ្ញុំមានតែពាក្យផ្ដាំទៅកសិករថាធម្មតាផលិតផលដែលមានគុណភាពតម្លៃគឺវារៀងថ្លៃជាងផលិតផលដែលអត់មានគុណភាពតិចតួចប៉ុន្តែផលិតផលដែលមានគុណភាពយើងប្រើប្រាស់វាបានយូរវាអត់មានងាយឆាប់ខូចនៅពេលយើងទៅវាលចកាឆ្ងាយអីផលិតផលដែលល្អគឺយើងឧទាហរណ៍ម៉ាស៊ីនអីយើងបញ្ឆេះមួយឆេះហើយវាបាញ់ចេញខ្លាំងអញ្ចឹងវាចំណេញពេលវេលាវាមិនសូវមានបញ្ហាច្រើនអញ្ចឹងគឺវាដំណើរការរបស់នៃការធ្វើដំណាំរបស់យើងហ្នឹងក៏វាល្អដែរវាមិនមានភាពរអាក់រអួលខាតពេលខាតលុយខាតអីអញ្ចឹងបើសម្រាប់ខ្ញុំសូមណែនាំឲ្យកសិករគាត់ប្រើប្រាស់ទៅលើនិមិត្តសញ្ញាក្រុមហ៊ុនណាដែលមានគុណភាពអញ្ចឹងដូចជា AGT អាចទទួលយកបាន